ក្រែងពួកយើងនិយាយគ្នាហើយថាយើងនឹងកាន់ដៃគ្នាឆ្លងកាត់រឿងគ្រប់យ៉ាងពួកយើងនិយាយគ្នាហើយថាយើងនឹងកាន់ដៃគ្នាមិនលែងឯងគ្នាទៀតទេចុះហេតុអីពេលនេះពួកយើងទៅនៅឆ្ងាយពីគ្នាបងអាចបោះស្រាយបានគ្រប់យ៉ាងថាបងស្រឡាញ់តែអូនហើយបងមិនដឹងថាគិតក្បត់អូនសំបីតែម្ដងនោះតាមានហេតុផលអីដែលបងត្រូវចាល់អូនទៅយកអ្នកដទៃនោះផ្កាថ្មអូនគួរទៅយល់ពីបេះដូងបងជាងនរណាទាំងអស់ហេតុអីបានជាអូនមិនទុកចិត្តលើបងផ្កាថ្មការជឿជាក់របស់ខ្ញុំវាមានពេញព្រៀបសម្រាប់បងតែការពិតវាប្រឆាំងជាមួយនឹងក្តីស្រឡាញ់ដែលយើងមានចំពោះគ្នាទោះបីបងព្យាយាមបកស្រាយថាបងអត់មានបានធ្វើអីបងត្រូវគេធ្វើបាបបងមិនដឹងរឿងអ្វីទាំងអស់បងមិនដឹងរឿងនៅលើក្រែននោះតែបងមិនអាចទៅលាងខួរក្បាលមនុស្សគ្រប់គ្នាបានទេដែលគេចងចាំរូបភាពទាំងអស់នោះនៅក្នុងខួរក្បាលរបស់គេបានទេខ្ញុំជាមនុស្សម្នាក់ដែលរឹងមាំខ្លាំងតតាំងជាមួយនឹងបេឡាជាមួយនឹងអ្នកស្រីសុធាវីតែខ្ញុំមិនថោកទាបដល់ថ្នាក់ទៅដណ្ដើមប្រុសតែម្នាក់ជាមួយនឹងសាច់ឈាមខ្លួនឯងនោះទេសូមទុកផ្លូវមួយដង្ហើមឲ្យខ្ញុំបានរស់ដោយភាពថ្លៃថ្នូរផងចុះកុំព្រោះតែរឿងស្នេហាមួយនេះពោពេញទៅដោយភាពជន់ឈ្លីពោពេញទៅដោយភាពដិតដាមអាម៉ាស់ដែលមិនគួរឲ្យចងចាំនេះផ្កាថ្មយើងនិយាយគ្នាសិនណាយើងអស់អីដែលត្រូវនិយាយគ្នាហើយជួនកាលយើងត្រូវទទួលស្គាល់ថាពួកយើងមាននិស្ស័យតែគ្មានវាសនាឈប់ព្យាយាមទៅផ្កាថ្មជូនទស្សនាម៉ោង 8 យប់លើកញ្ចក់ទូរទស្សន៍ហងមាស HD TV